បាទសូមជំរាបសួរដល់បងបងបងអូនដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយក៏ជំរាបសួរដែរដល់បងបងបងអូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅវេលានេះខ្ញុំបាទតំណាងក្រុមហ៊ុន ABC បាទក៏ធ្វើការលើកជាប្រធានប័ត្រផ្នែកខាងសុខភាពមួយទៀតដោយមិនវែងទេគឺໄຂដើម្បីឲ្យបងបងបងអូនទាំងអស់គឺបានស្វែងយល់ទៀតុងទៅនឹងសុខភាពបាទប្រធានប័ត្រនៅថ្ងៃនេះណា យើងលើកអំពីជំងឺហើមពោះអាណេះជំងឺហើមពោះដែលយើងហៅថា flatulence ណ៎ flatulence និយាយណ៎ជំងឺហើមពោះហ្នឹងយោយ៉ាងមិនបាទជាទូទៅជំងឺនេះអាចកើតមកលើយើងកើតច្រើនបាទហើមពោះហ្នឹងណាយើងអាចលើអ្នកជំងឺហ្នឹងត្អូញត្អែហើយច្រើនគ្នាបាទអ្អូនត្អូញត្អែព្រឿងអើយហើមពោះហ្នឹងហីណេះ នៅខ្លះហើមហើមជាប់មួយទឹកទៅមួយទឹកមួយខែទល់មួយខែណាហើយរੋដំណោះស្រ័យអត់ចេញណាជាទូទៅនេះច្រើនណរੋដំណោះស្រ័យអត់ចេញណាអញ្ចឹងថ្ងៃនេះខ្ញុំបាទលើកប្រធានបដគ្លីនេះយកមកជម្រាបជូនបងប្អូនបងប្អូនឲ្យបានជ្រាបណាហើយកុំភ្លេចបន្ទាប់ពីបានទស្សនាខ្សែវីដេអូនេះហើយជួយ share តតគ្នាផងបាទបាទឥឡូវនេះខ្ញុំបាទសូមបញ្ចូលទៅក្នុងកម្មវិធីតែម្ដង អើជាទូទៅបងប្អូនៗបានយល់ហើយថាប្រព័ន្ធផ្សព្វផ្សាយរបស់ក្រមហ៊ុន EBC បាទគឺមានការផ្សាយតាមរយៈវីដ្យុនោះក៏មានហើយមានការផ្សាយតាម Facebook ក៏មានតាម YouTube ក៏មានបាទឥឡូវខ្ញុំបាទសូមជំរាបជូនប្រព័ន្ធ YouTube Channel បាទ Channel របស់ YouTube ហ្នឹងគឺ EBC ពន្ល <mweg> ឺសុខភាពបាទ EBC ពន្លឺសុខភាព EBC ហ្នឹងជាភាសាអង់គ្លេស ណ៎ហើយពន្លឺសុខភាពណ៎អសរខ្មែរអញ្ចឹងយើងវាយ EBC ទៅហើយដកឃ្លាបន្តិចមកពន្លឺសុខភាពបាទនៅក្នុង YouTube ណ៎ដូចយើង search មើលចម្រៀងស្ដាប់លោកតេសហើយជាដើមលាក់អញ្ចឹងណ៎បងបងបងប្អូនអាចយល់ហើយអ្នកដែលប្រើ YouTube ហ្នឹងហើយសម្រាប់เพจហ្នឹងក៏អញ្ចឹងដែរ EBC ដកឃ្លាបន្តិចទៅពន្លឺសុខភាពបាទ EBC ដកឃ្លាបន្តិចទៅពន្លឺសុខភាពបាទអញ្ចឹងនេះជាเพจ Facebook EBC ពលិសុខភាពហើយ YouTube ក៏ EBC ពលិសុខភាពចំណាយ page មួយទៀតគឺ Pang Le Hou ឈ្មោះខ្ញុំបាក់ផ្ដាល់តែម្ដង P A N G - clear ទៅ L W E H O U V បាទហើយ page មួយទៀតនោះមាន page 3ណាមាន page 1នេះ Pang Le Hou EBC បាទ Pang Le Hou EBC ណាបាទអញ្ចឹងបងៗបងប្អូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ក្តីតាម YouTube ក្តីគឺថាអាចអញ្ជើញ អឺទំនាក់ទំនងបើសិននៅក្នុងករណីណាមានបញ្ហាសុខភាពនៅជាពិសេសប្រធានបាត់ដែលលើកយកនៅថ្ងៃនេះគឺតកតងជំងឺហើមពោះហ្នឹងឯងលេខទូរស័ព្ទរបស់ក្រុមហ៊ុន NBC យងមាន3ប្រព័ន្ធងាយស្រួលនៅក្នុងការចាំប្រព័ន្ធខាងមុខគឺខុសគ្នាក្រោយដូចគ្នាទាំងអស់មាន012ឬ015 012ឬ015កតុយនោះ98 11 25 98 11 25បាទនឹងប្រព័ន្ធនៅក្នុងអឺទូរស័ព្ទប្រព័ន្ធទូរស័ព្ទបាទហើយមកខ្សែទៀត088 088នឹងថែមលេខ8មួយទៀតផងបាទមាន98 11 25ដូចគ្នាទាំងអស់ណា98 11 25អញ្ចឹងមានប្រព័ន្ធ012ក៏បាន015ក៏បាន088ថែមលេខ8មួយទៀតបាទនេះជា ទូរសាពតំណាក់តំណងហើយមានការអីតកតងទូរសាពតំណងលឿនបាទឥឡូវយើងចូលទៅដល់បញ្ហាហើមពោះហ្នឹងណាជំងឺហើមពោះហ្នឹងគេហៅថា flatulence disease ឬក៏ flatulent problem ក៏បានវាយ៉ាងឡេណាហើមពោះហ្នឹងយើងដឹងហើយរោគសញ្ញាភិនភាកលក្ខណៈអីយើងដឹងហើយហើមពោះបបាក់ហ្នឹងមិនមិនស្រួលទេអ្នកធ្លាប់ហើមពោះ អើតៅក្រោមមិនទៅឲមកលឺមិនម៉ោនៅណែនប៉េះទៅនឹងណាឲខ្លះកាន់ទៅឡើងទៅឡង់ទៅឪពុះនឹងកាន់ទៅធំទៅកាលណាវាហើមខ្លាំងពេកអញ្ចឹងទៅវាឧបាកក្នុងខ្លួនព្រោះធម្មតាអឺវាធ្វើឲ្យមានកាស្ទះខ្យល់ក្នុងនឹងណាស្ទះខ្យល់ក្នុងនឹងដោយអញ្ចឹងទៅណាធ្វើឲ្យអឺឈឺចាប់នៅក្នុងពោះនឹងក៏អាចថាបានឬក៏ពេលខ្លះប៉ះប៉ល់ទៅដល់ប្រព័ន្ធឈាមបេះដូងក៏អាចថាបានទៀត ណ៎អញ្ចឹងហើមពូសហ្នឹងមិនស្រួលទេបាទតែហើមខ្លាំងណ៎ហើមខ្លាំងបបាក់បបាក់ណ៎មិនស្រួលទេរឿងហើមពូសណ៎បើហើមតិចតួចអីវាមិនអីទេណ៎បាទហើយហើមយើងដឹងហើយណ៎បបាក់ក្នុងខ្លួនហើយសញ្ញាហ្នឹងគោះទៅដូចស្កលអញ្ចឹងទੂੰងទੂੰងទੂੰងអញ្ចឹងយើងមើលហើយយើងដឹងខ្លួនយើងអ្នកអ្នកជំងឺអ្នកឈឺដឹងហើយហើមពូសណ៎សញ្ញាហ្នឹងគឺគោះទៅលឺសូទੂੰងទੂੰងដូចស្កលអញ្ចឹង អ្ហ៎អញ្ចឹងបានទៅពេទ្យអីគេប៉ិនិតមើលគេសង្កត់ពោះហ្នឹងហើយមានឈ្មោះឬក៏យ៉ាងណាអ្ហ៎អញ្ចឹងហើយបានថាជួនកាលរហូតដល់អេកូអីទៀតក៏អាចថាបានដែរដើម្បីមើលព្រោះមានសន្តានចរើនយ៉ាងណាប៉ុន្តែឥឡូវនេះយើងនិយាយប្រឿងហើមពោះធម្មតាសិនបាទអញ្ចឹងរោគសញ្ញាយល់ហ្នឹងជំងឺហើមពោះហ្នឹងយើងដឹងហើយពាក្យថាហើមពោះខ្ញុំមិនបាច់ចាំបកយល់ពីរោគសញ្ញាអីវែងឆ្ងាយទេបាទជំងឺហើមពោះនៅដោយសារតែ អ៊ូស្ម៉ាន់ជាតូទៅអានឹងវាមានអ៊ូស្ម៉ាន់ណ៎មានអ៊ូស្ម៉ាន់ក្នុងនឹងជាប្រភេទជំងឺហើមពោះដោយសារអ៊ូស្ម៉ាន់បង្កឡើងដោយអាហាររលួយនៅក្នុងពូវៀនធំណ៎អ៊ូស្ម៉ាន់នេះហៅថាផោមណ៎ជាតូទៅខ្យល់ឲ្យខ្មៃអញ្ចឹងហៅថាខ្យល់នៅក្នុងពោះហ្នឹងណ៎យើងហៅខ្យល់អញ្ចឹងឲ្យអានឹងនិយាយថាអ៊ូស្ម៉ាន់បាទយើងហៅថាផោមហ្នឹងបើនិយាយដល់គេថា ពន្តែបើអូស្មាននេះមានចំនួនច្រើនហើយស្ទះទៀតបញ្ហានឹងកើនឡើងណែននាំឲ្យចុកណែនតឹងនៅឈឺចាប់ក្នុងពោះពិបាកក្នុងខ្លួនបេះដូងដើញាប់លាក់ឃើញទេបាទអញ្ចឹងហើមពោះហ្នឹងគឺគឺអញ្ចឹងនៅក្នុងនៅក្នុងពោះយើងហ្នឹងកាន់តែតឹងណ៎គោះទៅនៅវិជាអូស្មានអាហ្នឹងអូស្មានបាទដែលយើងចេញទៅក្រៅហៅថាផោមហ្នឹងនៅអូស្មានហ្នឹងឃើញទេ វាក Man <tickvaya> <Ja. tickvaya> <tickvaya> ើតឡើងណាហើយបើមានចំនួនច្រើនណានាំឲ្យចុកតឹងហើយបាទអញ្ចឹងនៅក្នុងខ្លួនយើងនៅមានខ្យល់នៅមានខ្យល់មានអ៊ូស្មានកើតឡើងហ្នឹងអឺជាទូទៅអ៊ូស្មានហ្នឹងវាវាកើតចេញតាមរយៈគេហៅថាផលិតផលិតផលបន្ទាប់បន្សំធម្មតាយើងទទួលទានអាហារទៅណាអញ្ចឹងមាត់យើងតាពីមាត់តាពីបន្ទាប់ពីតាពីមកកុះកិន បន្តពីកੰិនក្កែរហើយចូលពវិនតូចពវិនកੰិនតូចពវិនតូចកੰិនផ្សាទៀតហើយបន្តនឹងក៏ធ្លាក់ទៅក្នុងពវិនធំរយៈពេល10ម៉ោងអាហារចាប់ដើមអាហារដែលវាមិនរលួយណាអាហារដែលវាមិនរលាយធម្មតាពវិនតូចកੰិនហើយកੰិនហើយបាននែអាហារហ្នឹងអាណាររលាយស្រូបយកណាស្រូបយកទៅកੰិនទៅកੰិនថ្លើមទៅដើម្បីធ្វើការកੰិនចែកចែកបន្តប៉ុន្តែអាហារណាដែលវាអត់ រលាយវាធ្លាក់ក្នុងពូវៀនធំហើយតែធ្លាក់ក្នុងពូវៀនធំហើយណារយៈពេល10ម៉ោងវាចាប់ដល់1រលួយពេលដែលវាចាប់ដល់1រលួយហ្នឹងគឺអ៊ូស្ម៉ាន់ហ្នឹងកើតឡើងហើយអ៊ូស្ម៉ាន់កើតឡើងណាគេណាបាទអញ្ចឹងអាហ្នឹងជាជាធម្មជាតិណាគេហៅថាជាផលិតផលបន្ទាប់បន្សំហើយអ៊ូស្ម៉ាន់ហ្នឹងវាវាត្រូវទៅណាវាត្រូវចេញទៅក្រៅតាមទវាធំរបស់យើងហ្នឹងណាដែលមានក្លិនមិនល្អហ្នឹងយើងហៅថាផោមហ្នឹងឯងគេណា ណាប៉ុន្តែណែនៅពេលដែលវាអត់ចេញហីវាមានចំនួនច្រើនហើយវាអត់ចេញណែអញ្ចឹងហើយការដើកខ្ចូលការផោមនេះវាជារឿងល្អណែបើមិនបើសិនតែផោមលឺវាមិនល្អដែរជារឿងល្អទេដើកខ្ចូលហ្នឹងតាមពិតបើមិនលឺនៅក្នុងចំណោមមនុស្សច្រើនអាហ្នឹងក៏វាមិនល្អដែរណែស្បស្បទៅស្ងាត់ស្ងាត់ទៅទៅពីណាអញ្ចឹង បាទចឹងហិបហើយបតិចតិចទៅណាបាទប៉ុន្តែអានឹងវាជាអ៊ូស្មានដែលត្រូវកើតណាជាផលិតផលបន្ទាប់បន្សំដែលត្រូវកើតណាអ៊ូស្មានហ្នឹងគេហៅថា Carbon Dioxide ណាពពុអ៊ូស្មានហ្នឹងហ្នឹងវាដុតទៅឆេះទុគណាអ៊ូស្មានហ្នឹងប្រៀបដូចយើងចេះណាវាមិនខុសទេចឹងហើយបានថាលិមួកសัตว์លិមួកសัตว์ជ្រូកគោកណ្តួយជ្រូកកណ្តួយសัตว์អីផ្សេងៗមនុស្សកណ្តួយណាដែលគេយកទៅទុគ តុបអាប់តុបនៅក្នុងលមួយចឹងទៅណាឲ្យយូកាន់តយូអូស្ម៉ាន់កាន់កើណាព្រោះអាអាហាររលួយនេះវាបកកើតជាអូស្ម៉ាន់ហើយគេណាហើយគេកែឆ្នៃឲ្យអូស្ម៉ាន់នឹងដោយបង្ហើបមានតែយោខ្យល់វាមួយចឹងទៅណាតវាតែយោហ្នឹងទៅហើយយកទៅប្រាប្រាស់ជាជាអកេសិនីណាយកទៅប្រាប្រាស់ដុតបច្ឆេះណាអូស្ម៉ាន់ហ្នឹងគេនេះអូស្ម៉ាន់ហ្នឹង នៅឧស្ម័នធម្មជាតិយើងក៏យកពីអញ្ចឹងដូចគ្នាហ្នឹងណាគឺសារជាតិដែលវារលួយរាប់សពឆ្នាំណានៅក្នុងដីហ្នឹងអញ្ចឹងគេបង្កើតយកឧស្ម័នហ្នឹងមកណាដែលយើងយកមកប្រើហ្គាសរាល់ថ្ងៃនេះណាអញ្ចឹងមនុស្សយើងដូចគ្នាអញ្ចឹងណាមនុស្សយើងដូចគ្នាអញ្ចឹងឧស្ម័នហ្នឹងដូចគ្នាណាដែលចេញមកក្រៅវធុំក្លិនមិនល្អអីយ៉ាងណាយ៉ាងណាអញ្ចឹងទៅបាទអញ្ចឹងជំងឺហើមពោះហ្នឹងគឺដោយសារវិស្វៈឧស្ម័ននៅក្នុងខ្លួនហ្នឹងណាដែលវាចេញមកវាអត់ប្រមចេញជុងកាលធម្មតា នៅក្នុងពរមានធំយើងវាវាវែងពរមានធំយើងអឺពរមានតូចវាឲ្យចូលវែងណាវែងវែងយូរមែនតើណា5 6ម៉ាយពរមានតូចណាហើយពរមានធំវាចូល1ម៉ាយកន្លះអញ្ចឹងអាកើតអូស្មាន់នៅក្នុងពរមានធំហ្នឹងហ่ะហើយវាអាចជះមកលើក៏មានអាចជះមកលើក៏មានឬក៏អាចនឹងនឹងទៅក្រៅបើទៅក្រៅវាហៅទៅព្រោមយល់ទេបាទអញ្ចឹងអូស្មាន់ហ្នឹងវាវាកើតកើតក្នុងពរមានធំហ្នឹងវាត្រូវចេញមកហើយប៉ុន្តែដល់ពេលវាស្ទះតាណាមួយ ឧបមាថាវិស្ទៀះអឺព្រោះធម្មតានៅក្នុងពវៀនធំយើងវាកង់កង់កង់ហើយជុំកាលវាមានលិមួកណាមានជូនកាលវាមានលិមួកហើយអាលិមួកហ្នឹងបិទចិត្តបិទចិត្តណាវាអត់មានអាចពធូខ្យល់មកបានពធូវធូសម្ពីតមកបានហើយអញ្ចឹងបិទចិត្តនៅពេលបិទចិត្តអញ្ចឹងវាធ្វើឲ្យយុស្មានដែលនៅពាកកដាលពវៀនធំហ្នឹងកើតឡើងអញ្ចឹងចប់បាទចប់អាហ្នឹងអាហ្នឹងហើយបើកើតច្រើនណាបើកើតលមូលមុំអីទេណាកើតច្រើន អឺវាអាចចុកហើយបើស្ទះខ្លាំងចុកអាហ្នឹងចុករហូតដល់គូឆ្នាក់ក៏មានដែរបាទអញ្ចឹងអាហ្នឹងអាហ្នឹងអឺគឺគឺខ្យល់ខ្មែរយើងហៅថាខ្យល់យើងហៅអ៊ូស្ម៉ាន់និយាយហៅថាផោមហ្នឹងឯងណាអញ្ចឹងជាប្រភេទជំងឺហៅម្ពោះដោយសារអ៊ូស្ម៉ាន់បង្កឡើងដោយអាហាររលួយនៅក្នុងពូវៀនធំអ៊ូស្ម៉ាន់នេះហៅថាផោមប៉ុន្តែបើអ៊ូស្ម៉ាន់នេះមានចំនួនច្រើនហើយស្ទះទៀត នៅបញ្ហានឹងកើតឡើងនាំឲ្យចុកតឹងណែនឈឺចាក់ក្នុងពោះពិបាកក្នុងខ្លួនបេះដូងដៅញាប់អ្វីដូងដៅញាប់ហ្នឹងកាលណាវាវាតឹងខ្លាំងបេះដូងដៅញាប់ហើយហ្នឹងហ៎បាទជាទូទៅអញ្ចឹងអញ្ចឹងហីបានថាយើងអឺរឿងហើមពោះនេះវាមិនស្រួលធម្មតាដែរណាណាជំងឺហ្នឹងអាចគួរថ្នាក់បើសិនក្នុងករណីណាអឺផ្សេងផ្សេងទៀតប៉ុន្តែអាហើមពោះហ្នឹងក៏វាមានវាមានកតាច្រើនដែរមិនមែនមកកតាទេប៉ុន្តែយើងនិយាយពីសម្ាញ់សម្ាញ់សិន បាទជាទូទៅអញ្ចឹងយើងទៅពេទ្យទៅគឺធម្មតាពេទ្យទៅប៉និតនៅសកតពោះមើលណាគោះមើលទੁੰងទੁੰងអញ្ចឹងដែរណាដើម្បីដឹងតើវាហើមពិតប្រាកដហើយបើសិនក្នុងករណីវាធ្ងន់ត្ងោជំងឺវាអេកូទៀតក៏មានដែរណាទៅតាមបច្ចេកកវិជ្ជាហ្នឹងអឺដែលធ្វើប៉ណ្ណៃយើងអាចបៃអេកូក៏យើងដឹងដែរខ្លួនយើងក៏ដឹងណាពេទ្យហ្នឹងក៏អាចដឹងដែរប្រៀបរោគសញ្ញាហើយសកតពោះវៃពោះមើលទੁੰងទੁੰងទៅហ្នឹងហើយហើមហើមណាបាទ មូលហេតុនាំឲ្យហើមពោះអឺមូលហេតុអានឹងខ្ញុំនិយាយមូលហេតុតាមពុទ្ធវាមានរឿងច្រើនណាស់ប៉ះមិនទាន់លើកឲ្យលោកលោកឥតអីទេគ្រាន់តែលើកជាគោលគោលឲ្យបានជ្រាបឲ្យបានបងបងបងអូនយល់ហ្នឹងមូលហេតុឲ្យហើមឲ្យហើមពោះនេះជាទូទៅឧស្ម័ននៅក្នុងពោះវិញជារឿងធម្មតាអានឹងធម្មតាវෛទ្យាតែមានហើយព្រោះនេះជាផលិតផលបន្ទាប់បន្សំនៅពីប្រព័ន្ធរំលាយអាហារប៉ុន្តែបើមានចំនួនច្រើនពេក แหน่ក៏ជាសញ្ញានៃការចោះខ្សោយប្រព័ន្ធំលិអាហារដែរឬក៏ជាបញ្ហាហាហាដែរទៅទូលទៀតแหน่ថមអឺជាទូទៅដូចបានពន្យល់ខាងដើមអញ្ចឹងអូស្ម៉ាន់ហ្នឹងវាមានទូទៅแหน่ណាក៏មានដែរแหน่แหน่ណាក៏កើតដែរពីព្រោះអាហារហ្នឹងវារលួយរលួយទៅបើកើតអូស្ម៉ាន់ហើយអញ្ចឹងយើងនិយាយឲ្យគេថាវាជារឿងធម្មតាបើណាบ่មានចំនួនច្រើនហើយវាអត់ចេញមកក្រៅអាហ្នឹងហើមហើមពោះហ្នឹងគឺហើមយ៉ាងម៉េចហើមពពួនហើមពោះហ្នឹងគឺហើមពពួនแหน่ប៉ុន្តែស្ថានហើមពោះច្រើនណា ជុងកលហើមពោះហ្នឹងមិនមែនដោយសាររឿងហើមពូវៀនទេណាដោយសារហើមពោះនេះវាជាតិទឹកច្រើនអាហ្នឹងតកតងជំងឺផ្សេងទៀតដូចជាក្រាន់ថ្លើមអីអាហ្នឹងហើមពោះដែរបើមិនមែនតកតងពូវៀនទេតកតងរឿងផ្សេងទៀតហើមពោះដោយសារទឹកចូលសួតអីជាដើមលាក់រឿងផ្សេងទៀតណាអាហ្នឹងរឿងច្រើនណាប៉ុន្តែយើងលើកនិយាយពីហើមពោះបែបលក្ខណៈធម្មតាណាធម្មតាគឺការស្ទះអ៊ូស្មាននៅក្នុងពោះហ្នឹងភាកច្រើនវាច្រើនដល់កើតជំងឺហ្នឹងភាកច្រើនណា អញ្ចឹងមកខ្ញុំលើកអាជំងឺស្រាលស្រាលយកមកជាមជ្ឈមណ្ឌលបាទអញ្ចឹងពេលដែលអូស្ម៉ាន់គេកើតឡើងច្រើនច្រើនហួសកំណត់ហើយវាស្ទះអានឹងធ្វើឲ្យហើមហើមហើមពូវៀនហ្មងហើមតឹងវាខ្យល់ក្នុងនឹងវាចេញមករួចណាកាលណាវាចេញមករួចអានឹងយើងធូរទៅដូចដូចយើងកំពុងតឹងពោះយ៉ាងហ្នឹងហើយដល់ពេលយើងបានផោមមកធូរពោះបណ្ដោយឃើញទេហើយបើអត់ទេហើមបណ្ដោយណែអានឹងចឹងបាទអញ្ចឹងអញ្ចឹងយើងយើងយល់ណាយើងយល់ បាទបើគាត់ហើមនឹងមានរឿងច្រើនទៀតប៉ណ្ណោះយើងយល់បណ្ដើបណ្ដើអញ្ចឹងទៅហើយអានឹងទាមទារការសិក្សាសង្កេតអីទៀតបើមិនក្នុងករណីហើមពោះនោះវាវាធ្ងន់ធ្ងរណាស់ធ្ងន់ធ្ងរហ្នឹងហើមពោះខ្លាំងរយៈពេលយូរបាទអានេះបើមិនក្នុងករណីហើមខ្លាំងមែនតើហើមរយៈពេលយូរហ្មងណាឃើញទេឧទាហរណ៍ថាឥឡូវហើមអញ្ចឹងទៅធូមកហើមពោះដាក់ឆ្នាំអីណាស្រួលអញ្ចឹងធូហើយបន្តិចហើមទៀតទៅ ក្នុងមួយអាទិត្យ២អាទិត្យហើមមួយខែ២ខែហ្នឹងហើមជារឿយៗហើមពោះហ្នឹងអាហ្នឹងអត់បានទេណាអាហ្នឹងគឺគឺត្រូវត្រូវតាមដានឲ្យមែនតែនហើយណាបានន័យថាវាមិនជាជំងឺហើមពោះណាដោយធម្មតាទេណាអាមួយហើមពោះធម្មតាហើមពោះធម្មតាបានន័យថាវាស្ទះលិមុកស្ទះអីចឹងតើហ្នឹងធម្មតាណាវាមិនមែនជាជំងឺអីធ្ងន់ធ្ងរប៉ះអាហើមពោះបើមិនក្នុងករណីដែលយើងសង្កេតទៅថា ការហើមពោះហ្នឹងគឺថាអោបបន្លាយយូឧបមាថាធូយ៉ាងដែរស្រាប់តែបានពីរថ្ងៃហើមទៀតដាក់ឆ្នាំដាក់អីធូទៀតបានពីរថ្ងៃហើមទៀតណាកាន់ខែកាន់ឆ្នាំហ្នឹងអត់ស្រួលទេណាអត់ស្រួលទេត្រូវសិក្សាតទៀតថាតើមូលហេតុនៃការហើមហ្នឹងដោយកត្តាអីខ្លះអញ្ចឹងគឺយើងត្រូវពិនិត្យបច្ច័យអីថែមទៀតបាទ បន anyway, ្តិចគ្រាន់តែថាលើកឡើងនូវចំណុចខ្លះៗយកមកជម្រាបជូនអញ្ចឹងណាបើមិនហើមពុះរយៈពេលយូរវាជាសញ្ញានៃបញ្ហាពូវៀនរំរាយហើយអាចជាជំងឺរលាកពូវៀនធ្នកក្នុងពូវៀនឬបាក់តេរីអាក្រក់កើនច្រើនហើយជាទូទៅអាចបង្កឲ្យមានអ៊ូស្មានច្រើនផងរាកផងចុះទំនឹងផងណែអាហ្នឹងយកមើលតាមហ្នឹងណាយើងយើងយើងមើលយើងយល់ដល់អ្នកគ្នាណា បើសិនហើមយូរហ្នឹងអាចជាជំងឺរលាកពូវៀនណាហើយបើជាប់រលាកពូវៀនអីហ្នឹងអាចធ្នកក្នុងពូវៀនធ្នកក្នុងពូវៀនស្គាល់គេបានលើកជំងឺធ្នកក្នុងពូវៀនហ្នឹងនៅក្នុងអឺនៅក្នុងប្រធានបတ်ផ្សេងហ្នឹងរួចស្រាច់ឲ្យធ្នកក្នុងពូវៀនបានន័យថាវាដកវាកើតទៅជាអឺដោយពូវៀនយើងអញ្ចឹងអញ្ចឹងវាប៉ោងនៅផ្នែកណាមួយប៉ោងកន្លែងដែលស្ដើងហ្នឹងប៉ោងណាហើយអាចកទៅជាខ្ទុះកអីទៀតទៅហ្នឹងថាធ្នកក្នុងពូវៀន ណថ្នាក់ក្នុងពវៀននឹងដោយយើងដកដកមកដុំកន្លែងហិចុងដល់ច្រើនដុំមិនមិនប៉ុណ្្នឹងឯ4 10 20 30កន្លែងអីចឹងទៅណថ្នាក់ក្នុងពវៀននឹងគ្រូថ្នាក់ដែរណាគ្រូអានឹងអាចជៀបជាតិពុលចេញពីពវៀនចូលទៅក្នុងខ្លួនយើងផ្សេងទៀតណអាចអញ្ចឹងអញ្ចឹងយើងកាត់ klei klei សង្ខេបណជាទូទៅណបើសិនហើមពោះរយៈពេលយូរវាជាសញ្ញានៃបញ្ហាពវៀនរ៉ាំរ៉ៃណបើសិនហើមពោះរយៈពេលយូរណ ហើយអាចជាជំងឺរលាកពូវៀនថ្នកក្នុងពូវៀនឬប៉ាតេរីអាក្រក់កើនច្រើនដែរណាប៉ាតេរីជំងឺកាល់ច្រើននេះយកតែលៀងណាអត់ដែលលៀងសំអាតតែអញ្ចឹងទៅគឺអាចប៉ាតេរីហ្នឹងកើនច្រើនជាផ្សេងប៉ាតេរីអាក្រក់បើប៉ាតេរីល្អកើនច្រើនវាមានអីវាមានហើមមួយវាវាធ្វើឲ្យសុខភាពពូវៀនល្អប៉ុន្តែសំខាន់គឺប៉ាតេរីអាក្រក់ហ្នឹងវាកើនច្រើននេះខ្លាចអាហ្នឹងហ្នឹងណាហើយជាទូទៅអាចបង្កឲ្យមានឧស្ម័នហើយរាកទៀតបើសិនក្នុងករណីយ៉ាងចឹងយើងជ្នាំមើលទៀត ណហើមច្រើនគោគ្រុគ្រុហើយហើមណអានោះច្រើនណហើយរាកជុងកាល់រាកហើយចុះទំននមានរោគសញ្ញាច្រើនទៀតណបាទអញ្ចឹងនេះជាជាជាបញ្ហាហើមពោះរយៈពេលយូរបាទហើមយូរម្ដងម្កាលម្ដងម្កាលអានឹងរឿងវាមិនអីទេវាធម្មតាទេណប៉ុន្តែបើហើមរយៈពេលយូរអានឹងរឿងរឿងខ្លាំងប៉ុន្តែមួយទៀតហើមដោយសារចំណីអានឹងក៏អញ្ចឹងដែរណ ហើមដោយសារចំណីដោយសារតែអាហារនោះមានមេរោគណាដូចជាពពួកមេរោគ E. coli <laughs> ណាមេរោគ E. coli ជាមេរោគដែលបកកឲ្យរាកហើយហើមពោះណាមេរោគហ្នឹងណាអាហ្នឹងវានៅក្នុងអាហារយើងណាជំងឺកាល់អាហារហ្នឹងវាផ្អាប់អាហារហ្នឹងវាផ្សិតណាដូចជាបាត់ផ្តល់ខ្លួនឯងនោះម្ដងនោះបើណារាងកាយយើងជំងឺកាល់វាតុបតលមិនស្ញះដែរមានការហើមពោះហ្នឹងធ្ងន់យូរមែនទែនណា អ uh, việt... việt... bù... <laughs> ឺដោយសារការទទួលទានទឹកថ្នោតណាទឹកថ្នោតដែលវាទុកយូរណាហើយវាផើមផើមច្រើនចាញ់ដាក់ដាក់មែនណាហើយពោះអានឹងតោះចំណៃនៅក្នុងហ្នឹងវាអាចមានមេរោគដែលបកកឲ្យមានការហើមក៏អាចថាបានដែរជំងឺមេរោគផ្សិតជំងឺមេរោគអ៊ីកូលីដូចបានពយល់អញ្ចឹងណាអានឹងហើមពោះហ្នឹងគឺជារឿងបន្ទាន់ណាហើយពោះចឹងចឹងត្រូវទៅពេទ្យដែរណា អាចនៅព្យាបាលគេនិយាយហៅពុះរ៉ាំរៃឲមួយហៅពុះសង្គ្រោះបន្ទាន់អានឹងដាក់ខាត់ទៅចូលពេទ្យណាអត់ទៅណាកើតទេអាមួយហើមហើយរហូតទៅមកវាជាធូហើមធូហើមជាប្រភេទជំងឺរាំរៃអានឹងមកក្រុមហ៊ុន AVC មកដោះស្រាយចេញអត់ពិបាកទេអានឹងបន្តែកក៏យើងត្រូវសង្កេតតទៀតណាថាតើមូលហេតុអីប៉ិទ្ធប្រកាសអានឹងយើងត្រូវសិក្សាតទៀតប៉ណ្ណោះគាត់ពន្យល់ការគាត់គ្នារវាងហើមហើមពុះដោយសារតែទោះចំណៃ ឬក៏ដោយសារមេរូបដែលបង្កឲ្យមានការហើមណាដូចជាហើមព្រាមព្រាមយោមិនដាច់ហើមសោះចែកចៃដន់ CA ខុសទៅទទួលទានអីខុសហ្នឹងមានរូបមេរូបក្នុងហ្នឹងហើមបណ្ដោយអាហ្នឹងយើងទៅទៅពេទណារាករូអីទៅទៅពេទបាទអញ្ចឹងចង់បញ្យល់ជូនបងប្អូនប្រុសណាជ្រាបអញ្ចឹងស្ដាប់ឲ្យតណាបើសិនហើមពោះនេះរយៈពេលយូរវាជាសញ្ញានៃការកើតពូវិនរំដ្រៃ ថ្នក់ក្នុងពវិញ្ញិនឬកបតិរៈក្រក់នៅកើ່ນឡើងច្រើនហើយជាទូទៅអាចបង្កឲ្យមានឧស្ម័នច្រើនរាកចុះទុំណែបាទអាហ្នឹងអាលាកយ៉ាងហ្នឹងថ្នក់ក្នុងពវិញ្ញិនយ៉ាងហ្នឹងឃើញទេថ្នក់ណប៉ោងអាពវិញ្ញិនប៉ោងចេញមកក្រៅមកថ្នក់ដកជាប់នឹងណអាលាកពវិញ្ញិនអីចាំដើមលាក់អីចឹងទៅអាហ្នឹងហើមពុះរំដាយណអាហ្នឹងបង្កឲ្យហើមពុះហិចឹងចឹងណាបาะហើមពុះហើយអ៊ីចឹងហើយមិនមែនហើមធម្មតាទេអាហ្នឹងហើមធុនហើមចូលលក្ខណៈមិនស្រួលហើយ បាទឥឡូវចូលទៅដល់ចំណុចជាបាលចំណុចជាបាលនៅសួរតើត្រូវមិនបំបត្តិហើមពោះក្នុងករណីហើមពោះបែបធម្មតាអញ្ចឹងអញ្ចឹងវាមិនបបាក់ទេងាយស្រួលក្នុងការព្យាបាលតែមកពីມັນដឹងកលឹះហើយជាពិសេសអាហើមពោះស្ទះខ្យល់នេះអាស្ទះលិមួកនេះដែលខ្យល់វាអត់ចេញមកក្រៅអាហ្នឹងងាយស្រួលព្យាបាលបាត់អត់បបាក់ទេប៉ុន្តែមកពី មកពីអ្នកខ្លះគាត់ដល់បុយលណាស់អត់យល់គាត់រោសេវាដោះស្រាយមិនចេញណាណាអញ្ចឹងបើខ្ញុំជំរាបជូនប៉ុន្តែមុនមុនជំរាបជូនផលិតផលប្រៅប្រាស់ហ្នឹងអ្វីដែលដែលយើងត្រូវតមណាហើមពោះអានេះសូមផ្ដាំផ្ញើបើទូបីហើមពោះប្រភេទអីក៏ដោយណាជាទូទៅតមទីមួយអាហារកំប៉ុងអាហារដែលមានជាតិហាមដាច់ខាតអាហារកំប៉ុងអាហារដែលមានជាតិហាមដាច់ខាតណាអត់ឲ្យទទួលទានទេ របស់អាហារដែលកំប៉ុងអាហារជាមានជាតិហ្គាសអាហារដែលមានផ្សិតហាមហើយហ្នឹងណាហាមហើយហាដែលដុះផ្សិតដូចជាប្អូមដូចជាអីចឹងណាឬក៏របស់ហ្នឹងជូរຕົកយូរអីចឹងទៅវាយកមកទទួលទានអានេះអាចធ្វើពោះឲ្យរាកណាហ្នឹងច្រើនដល់ពពុះមេរោគដូចខ្ញុំបាននិយាយខាងដើមអីហ្នឹងប៉ុន្តែយើងនិយាយអធម្មតាហ្នឹងគឺជាតិហ្គាសហ្នឹងហាមហើយអញ្ចឹងគ្រឿងកំប៉ុងមានជាតិហ្គាសហាម អាហារផ្អាប់មីនំបញ្ចុកនំប៉ាំងហាមទៀតអានឹងអត់ឲ្យទទួលទានទេមីអីជាដើមលាក់ហ្នឹងហើយអំពួហ្នឹងនំបញ្ចុកអីនំប៉ាំងរបស់មេមេអានឹងហាមហើយព្រោះអានឹងវាធ្វើឲ្យនេះប្រព័ន្ធរំលាយអាហារយើងវាដើមស្រួលហើយតាមពិតអាហើមពោះធម្មតានឹងវាមកពីប្រព័ន្ធរំលាយអាហារនឹងដើមស្រួលតាបាទវាមកពីអញ្ចឹងហើយអញ្ចឹងហើយបានតែយើងរោប្រភពវាទៅហើយដោះស្រាយចេញមានអីប្រម្បាក់ងាយស្រួលដោះស្រាយទេ លើកលែងឲ្យជំងឺផ្សេងផ្សេងអញ្ចឹងតែហ្នឹងត្រូវតាមដានតទៅទៀតណ៎តេកតងទៅនឹងអ្វីដែលគួរធ្វើបន្ថែមគឺទទួលទានអាហារបន្លែឲ្យបានច្រើនអាហារបន្លែឲ្យបានច្រើនហើយហាត់ប្រានបន្ថែមអញ្ចឹងណាអាហ្នឹងអាហ្នឹងអាហ្នឹងយើងត្រូវធ្វើណាត្រូវធ្វើហាត់ប្រានដើម្បីឲ្យចលនាពូវមានវាដើរណាហាត់ប្រានចលនាពូវមានវាដើរ ទទួលទៀតបែបបន្លែបានច្រើនកាត់ប թ យអាហារផ្អាប់មានមីនំបាយកលំប៉ាំងហើយជាពិសេសគ្រឿងកំប៉ុងដែលមានជាតិហ្គាសអញ្ចឹងទឹកគ្រូចទឹកអីហាមកអានឹងអត់បានទេណាបាទអានឹងអានឹងអាហារដែលយើងត្រូវតមឬក៏សកម្មភាពដែលយើងត្រូវធ្វើបាទក្នុងករណីហើមពោះគេត្រូវអនុវត្តកូការនឹងចេះដាច់ខាតហើយណាប៉ុន្តែយើងក៏ត្រូវព្យាបាលឲ្យជាដែរការហើមពោះដូចខ្ញុំបានលើកឡើងអញ្ចឹងមកពីវាស្ទះខ្យល់ ន yeah. ៅ maustiak khial គឺដោយសារអីដោយសារតែអាកាសសំណលិមួកនៅខាងក្នុងហ្នឹងវាស្ទះអញ្ចឹងខ្ខោលធម្មតាអាអ៊ូស្មាន់ហ្នឹងវាត្រូវមានហើយបាទមានហើយអាហ្នឹងកាលណាគោទុកកណ្ណយុកណ្ណមានកណ្ណកើអ៊ូស្មាន់កណ្ណជាច្រើនឃើញទេឃើញគេគេដាក់យកស្មាត់ហ្នឹងទៅធ្វើជាអគិសនីអីប្រើបានធ្វើជាភ្លើងដើម្បីដើម្បីដាំបាយដាំអីបានឃើញទេហើយអាហ្នឹងគេប្រាប់ទុកកណ្ណយុកណ្ណកណ្ណកើអ៊ូស្មាន់កណ្ណកាត់កេះឃើញទេ ហើយចូលនៅក្នុងខ្លួនយើងយូរដែរវាមិនកាត់កេះច្បាស់ច្រើនដែរហើយវាត្រូវចេញមកក្រៅតាមធម្មជាតិតាមនៃការផោមរបស់យើងហ្នឹងអាដើកខ្យល់របស់យើងហ្នឹងប៉ុន្តែវាអត់មកហើយមូលហេតុអត់មកអត់មកដោយសារអីដោយសារទីមួយវាខ្វះការហាត់ប្រាណហ្នឹងមួយតើណាទី2បញ្ហាពវិលធំហ្នឹងតែម្ដងវាអាចពវិលធំហ្នឹងមានការសំណល់ច្រើនអីចាំដល់លាក់អីចឹងទៅឃើញទេជួនកាលវារលីអីចឹងជួនកាលវាកើតធ្នកក្នុងពវិលអីចឹងទៅ ណ៎អានឹងអត់ប្រប៉ះដោះស្រ ாய் ទេស្រួលដោះស្រ ாய் ទេណ៎ມັນມັນប្រប៉ះទេបផលិតផលដែលគួរប្រើទី1គឺត្រូវលៀងពវៀនធំចេញការលៀងពវៀនធំនេះគឺចាំបាច់ត្រូវធ្វើរបស់អ្នកហើមពុះហ្នឹងអញ្ចឹងបើខ្ញុំនិយាយថាវាងាយស្រួលភៀបបាលវាអត់ប្រប៉ះទេណាប្រប៉ះខ្លាចថាអត់មានផលិតផលអានឹងប្រប៉ះហើយអត់យល់អត់យល់អត់មានផលិតផលប្រប៉ះហើយនឹងត្រូវដោះស្រ ாய் មិនទេអ្នកខ្លះនៅដើមអញ្ចឹងអញ្ចឹងផលិតផលដែលគួរប្រើហ្នឹងមានអី មានតែ solo ណែតែ solo ដាក់ដើម្បីឲ្យបတ်ជើងអាតែហ្នឹងដាក់ដើម្បីលាងទោះបីថាបတ်ជើងហីក៏ដោយប៉ុន្តែយុគលវាអត់អស់ណែខ្លះហ្នឹងបတ်ជើងខ្ញុំបတ်រាល់ថ្ងៃបတ်រាល់ថ្ងៃឧទាហរណ៍ថាលើកាកសំណល់ល្មួក100នៅក្នុងពវិលធំយើងប៉ុន្តែយើងបတ်បាន30 40%ឬ50%វាអត់អស់នៅវាអត់អស់ដកអស់ទៅអាកាកសំណល់ដែលរលួយយូរវានៅជាប់ជាំងពវិលហ្នឹងហើយអញ្ចឹងអាហ្នឹងកាលណារលួយកាន់តែខ្លាំង វាបកកើតអូស្មាន់កានដាក់ខ្លាំងណែអានឹងតែវាយកយ៉ាងចឹងបានយើងត្រូវប្រើប្រាស់តែសូឡូហ្នឹងហ្នឹងទីមួយត្រូវប្រើប្រាស់តែសូឡូបើមិនប្រើតែសូឡូទេយើងប្រើ fiber នេះពីហ្នឹងមួយណាក៏បានដែរបើនិយាយទៅចំនួនគ្នាបានពីហ្នឹងណាប្រើតែមួយឬអត់ប្រើពីទេបើប្រើតែសូឡូប្រើ fiber បើអត់ប្រើតែសូឡូប្រើ fiber បើប្រើ fiber កុំប្រើតែសូឡូឃើញណាបាទហើយប្រើអាហ្នឹងដូចខ្ញុំនិយាយចឹងដើមបី កំចាត់នូវពពុះអាកាសសំណល់ចាស់ចាស់ចេញណាកំចាត់ពួកកាសសំណល់ចាស់ចាស់ចំណុចដែលត្រូវអនុវត្តតទៀតយើងត្រូវប្រើប្រាស់ Spiroulina maxima អាការប្រើប្រាស់ Spiroulina maxima នេះដើម្បីជួយព្យាបាលក្រពះពោះព უ រនឹងឲ្យវាដើរឡើងវិញបបន់រំលាយអាហារឲ្យវាដើរឡើងវិញហើយបូករួមជាមួយនឹងការតមហារបស់យើងមិនហ៎ជាតិហ្គែគ្រឿងកំប៉ុងជាតិហ្គែឃើញទេអាហារផ្អាប់ត្រូវតមឃើញទេ ហ <coughs> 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 ើយការអនុវត្តគោលការណ៍បែបទទួលទានបន្លែបៃតងនោះក៏យើងត្រូវអនុវត្តហើយការហាត់ប្រានដើម្បីចលនាពូវិនដែរក៏យើងត្រូវអនុវត្តឃើញណាអញ្ចឹងយើងត្រូវប្រើប្រាស់ម៉ាកានោះដើម្បីផ្សាស់ដើម្បីព្យាបាលណាយើងត្រូវប្រើប្រាស់ទឹក ক্লো រ៉ូហ្វីល ক্লো រ៉ូហ្វីលនេះដើម្បីធ្វើឲ្យប្រព័ន្ធរាងកាយទៅជាអាល់កាឡាញជាពិសេសកាពះពូវិននឹងតែម្ដងពីព្រោះធម្មតាកាលណាចូលដល់កម្រិតហើមពោះច្រឹង និจัยដល់ឃើញប្រព័ន្ធរំលាយអាហារធ្លាក់តើអាស៊ីតដែរប្រព័ន្ធរំលាយអាហារធ្លាក់តើអាស៊ីតហើយការធ្លាក់តើអាស៊ីតនេះហើយដែលនាំឲ្យហើមហ្នឹងព្រោះប្រព័ន្ធរំលាយអាហារដើមត្រឹមត្រូវអញ្ចឹងបានគោលការណ៍សុខភាពហ្នឹងគឺយើងត្រូវប្រើពីមុខហ្នឹងជាចាំបាច់ណាក្នុងការប្រើរង់ថ្ងៃដើម្បីឲ្យកពះពូវានឹងដើរណាបើតើអត់ចៅអាលៀងឯងអាលៀងគឺដាក់ខាត់ត្រូវចាក់ត្រូវធ្វើប៉ុណ្ណាការលៀងហ្នឹង ជាមួយផលិតផល fiber ក៏ដោយជាមួយតែ solo ក៏ដោយយើងមិនមែនលៀងរងងៃទេកុំកុំភ័យកុំព្រួយថាក្រៃលោទៅលៀងរងងៃអត់ទេពីព្រោះការសម្ណល់ហ្នឹងក៏វាមិនមែនជាប់រងងៃដែរឃើញទេវាត្រូវតែចេញមកបើមិនដូច្នោះកុំអោយបទុកយូរតែប៉ុណ្្នឹងឯងមិនទេនឹងຕ້ອງបញ្យលជូនអញ្ចឹងណាហើយយើងឈានទៅដល់ការប្រើប្រាស់អឺវីតាមីន C ester C វីតាមីន C ដើម្បីប្រឆាំងទៅនឹងការរលាកបើអាចធ្វើទៅបានប្រើទៀត ដើម្បីប្រឆាំងទៅនឹងការរលាកផ្សេងផ្សេងព្រោះជុងកើតដោយបានលើកឡើងអញ្ចឹងដោយសារតែរលាកពវៀនធំហ្នឹងបើនាំឯហើមពោះឬដោយសារធ្នកក្នុងពវៀនតែធ្នកក្នុងពវៀនច្រើនរលាកជាទូទៅច្រើនអញ្ចឹងណាអញ្ចឹងផលិតផលប្រមាណហ្នឹងគួរប្រើគួរប្រើណាហើយបើខ្វះខាតនេះអា3មុខនេះអា4មុខនេះប៉ិនណដកមួយមុខចេញណាមានបក fiber ឬក៏តៃ solo ព្រោះអាហ្នឹងវាជំនួសគ្នាបានអត់មានប្រើទាំងពីរទេ ណ <Nh> ៎អ so so ានឹងបើបើខ្វះខាតយើងយើងប្រើ3 3ចេះណ៎មានម៉ាកាមានអឺ ক্লো រ៉ូវិលមានអឺ fiber ឬម៉ាកា ক্লো រ៉ូវិលតែសូឡូណ៎ហើយបើមានលក្ខធៀបដាក់វីតាមីន C មួយទៀតអានឹងល្អបំផុតហើយបើដាក់គ្រប់អញ្ចឹងអូហើយបើដាក់គ្រប់អញ្ចឹងជាបាត់ហើយលែងហើមហើយណ៎ហើយបើសិនទៅបងបងប្អូនបង មានលັດតិភាពហើយយើងចង់ការពារកុំឲ្យកើតមានជំងឺហើមពោះបែបលក្ខណៈអញ្ចឹងណាអាហ្នឹងក៏យើងគួរប្រយ័ត្នហើយលើកលែងតែហើមពោះអឺដោយសារពពោះមេរោគដែលចូលមកតាមរយៈអាហារអាហ្នឹងគឺអត់បានទេណាការពារមិនបានទេពីព្រោះអាហ្នឹងមកពីខ្លួនយើងវាប៉ះជាមួយមេរោគអញ្ចឹងខ្លួនអ្នកណាក៏ដោយឲ្យតែប៉ះវាអាចហើមអាចជាម្សិលមេរោគសិត រោគ egoli ដែលបង្កឲ្យមានបញ្ហាពុលហានាំឲ្យហើមពោះឲ្យរាកអានឹងរត់តព៉ែតភ្លាមណាចាំបាច់ប៉ិនបើហើមពោះលក្ខណៈរំរាយអាមិនមិនតាន់អានឹងរត់មក ebc ណាហើយបើសិននៅក្នុងករណីចង់ការពៀកុំឲ្យហើមដមងអានេះផលិតរបស់ល្អបំផុត បាទល្អណាស់បើសិនជាយើងការពារកុំឲ្យហើមហ្មងអូលេខ1ទេហ្មងអាហ្នឹងហើយមិនឯតែការពារជំងឺហើមពោះទេជួយផ្សះពូវមានជួយបញ្ហាថ្លើមជួយមកចប់ក្នុងផលិតផលនេះ4មុខហ្នឹងគឺថាជួយមកកំភ្លេហ្មងណាហើយខ្ញុំបាទនៅតែអោយយោបល់ថាបងបងបងប្អូនគួរប្រយ័ត្នណាគួរប្រយ័ត្នដើម្បីការពារណាម្យ៉ាងមកជួយការពារតាំងពីគិះការពារតាំងពីអឺគិះសដន់គិះស្បូនណាគិះដុសសាច់ផ្សេងផ្សេង ទាំងបារោះទាំងនារីអីក៏ដោយមកកំភ ளே ហើយវាជួយកាពះជួយពវៀនមកកំភ ளே បាទនិយាយទៅជំងឺច្រើណាដែលវាអាចការពារបានណាបាទអញ្ចឹងសូមជំរាបជូនបណ្ដងតកតងទៅនឹងបញ្ហាហើមពោះហ្នឹងណាបងបងប្អូនដែលមានជំងឺហើមពោះអីមើលទៅមើលដោះស្រាយអត់ចេញទេអញ្ជើញមកហើយបើក្នុងករណីថាយើងវាមិនតន់ជាហើមធុំដុំអីទេប៉ុន្តែហាក់បីដូចជាថាអេដូចរឿងចង់ហើមពោះបដាបដា អានក៏មកដោះស្រាយថែតមកហើយទៅណាបាទហើយខ្ញុំបាទលើកប្រធានប័ត្រតាក់តងហើមពោះនេះបែបនេះបាទយើងនឹងជួបគ្នានៅប្រធានប័ត្រក្រោយក្រោយទៀតណាមានប្រធានប័ត្រច្រើនណាស់ដែលត្រូវលើកយកមកជំរាបជូនផ្ដាល់ជាចំណេះដឹងហើយសូមបញ្ជាក់ថាបើសិនបងបងប្អូនបងប្អូនមានបញ្ហាសុខភាពផ្សេងផ្សេងមិនតាក់តងទៅរឿងហើមពោះទេតាក់តងអីក៏ដោយគឺថាអាចអញ្ជើញមករក្រុមហ៊ុន EBC បើដោះស្រាយតាណាមិនទាន់ចេញ បាទហ uh, ើយអឺសំខាន់មើលដើម្បីផ្ដាល់ជាចំណេះដឹងណា YouTube channel របស់ EBC ហ្នឹងរបស់ក្រុមមុន EBC ហ្នឹងគឺ EBC ពលលឺសុខភាពណា EBC ជាភាសាអង់គ្លេសហើយដក clear បន្តិចទៅពលលឺសុខភាពណាយើងយើងវាយពាក្យហ្នឹងនៅក្នុង YouTube ទៅចែកមកហើយចង់មើលពីអីក៏បានដែរសំខាន់ចំណេះដឹងវាជាកតាសំខាន់ណាបាទអញ្ចឹងអរគុណច្រើនចំពោះការតាមដានទស្សនា ហើយកុំភ្លេចណែជួយ share តតគ្នាផងសម្រាប់បងៗប្អូនៗដែលបានទស្សនាហើយបាទសូមអរគុណសូមជម្រាបលាដល់អ្នកបាទ